អ្វីដែលខ្ញុំទទួលបានពីវគ្គសិក្សានេះគឺលើសពីការរំពឹងទុកខ្ញុំឈ្មោះឧបញ្ញាជាប្រធានរមណីយដ្ឋានត្រៅកុដនៅក្នុងខេត្តសៀមរាបហើយក៏ជាអ្នកអភិវឌ្ឍដីឡូសម្រាប់សង់ផ្ទះលំហែកាយនៅក្នុងតំបន់ត្រៅកុដផងដែរតាមរយៈវគ្គសិក្សានេះបានជួយឲ្យខ្ញុំទទួលបានចំណេះដឹងយ៉ាងច្រើនអំពីរបៀបគ្រប់គ្រងនិងដោះស្រាយបញ្ហាដើម្បីបង្ការហានិភ័យផ្សេងៗដែលនឹងអាចកើតឡើងនៅក្នុងថ្ងៃខាងមុខដើម្បីជួយសម្រួលឲ្យអាជីវកម្មមានការរីកចម្រើនទៅមុខដោយរលូនអ្វីដែលខ្ញុំទទួលបានពីវគ្គសិក្សានេះគឺលើសពីការរំពឹងទុកដោយសារខ្ញុំមិនត្រឹមតែទទួលបានចំណេះដឹងនិងបទពិសោធន៍អំពីការគ្រប់គ្រងហានិភ័យនៅលើអាជីវកម្មនោះទេខ្ញុំក៏មានឱកាសក្នុងការទំនាក់ទំនងជាមួយបងប្អូនម្ចាស់អាជីវកម្មនានាដើម្បីផ្សព្វផ្សាយផលិតផលសេវាកម្មរបស់ខ្ញុំផងដែរខ្ញុំសូមលើកទឹកចិត្តបងប្អូនម្ចាស់អាជីវកម្មនានាដែលមិនទាន់បានសិក្សាជាមួយនឹង CEO Master Club មកចូលរួមវគ្គសិក្សាជាមួយ CEO Master Club ឲ្យបានញឹកញាប់ដើម្បីទទួលបានចំណេះដឹងពិសោធន៍ក៏ដូចជាបានឱកាសជួបជុំជាមួយនឹងម្ចាស់អាជីវកម្មនានាដើម្បីផ្សព្វផ្សាយផលិតផលសេវាកម្មរបស់បងប្អូនផងដែរដើម្បីជាកន្លឹះមួយនាំអាជីវកម្មរបស់លោកអ្នកបងប្អូនឈានទៅរកការរីកចម្រើនទៅមុខយ៉ាងឆាប់រហ័ស